វេនមួយទៀតបានន័យថាយើងប្រើត្រឹម currency បានន័យថាខ្សែគាត់លក់ត្រឹមតែ2វេនទេពីម៉ោង5ព្រឹកដល់ម៉ោង9ទេ។អញ្ចឹងម៉ោង9យើងអត់អាចធ្វើ DN បានទេ។យើងចង់បាន receipt ដែលយើងលក់ក្នុងមួយថ្ងៃបានប្រហែលយើងត្រូវយកពាក្យយើងយើង stop emergency ដូចគ្នាទេ។យើង stop emergency យើងមក stop សាំងតែមុន stop សាំងត្រូវមើលដូចគ្នាមើល pure អញ្ចឹងមក attendant ដូចគ្នា។បើអត់មានទេយើងចុច stop stop ហើយ yes ហើយ close វាទៅ។តមកយើងចុចពាក្យ home យើងចុចពាក្យថា manager យកពាក្យថា currency យក currency ទៅវា print receipt មកហើយអញ្ចឹង receipt ហ្នឹងគឺ total ទឹកលុយហ្នឹងលើនឹងមានស្រាប់។អញ្ចឹងយើងយើង keep ទុកឲ្យមេអញ្ចឹងទៅ។អញ្ចឹងតែប៉ុណ្្នឹងទេអ្នកគណៈម៉ោង9ដែលយើងមានតែ2វេនម៉ោង1ដល់ម៉ោងម៉ោង5ដល់ម៉ោង9តែ2វេនទេ។អញ្ចឹងយើងចុចពាក្យ manager ហើយចុចពាក្យ currency ណាតែប៉ុណ្្នឹងទេ។តមកបានយើងព្រឹកឡើងព្រឹកឡើងគឺយើងចុចពាក្យថា shift function យើងចុចពាក្យ ND យកតែម្ដងព្រឹកឡើងចេញចុចពាក្យ ND នៅពេលព្រឹកឡើងយ៉ាមកទៀតយ៉ាយ៉ា OK OK ទៀតហើយយើង log on ធម្មតាទៅបានហើយតែប៉ុណ្្នឹងទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំបញ្ជាក់វាងថាគឺអ្នកដែលបិទវេនម៉ោង5ហើយបើកមានតែ2វេនទេគឺម៉ោង5ដល់ម៉ោង9អញ្ចឹងម៉ោង9ហ្នឹងយើងអត់ធ្វើ shift clock ទេហើយក៏អត់ធ្វើ end ដែរយើងចុចពាក្យថា currency ចុចពាក្យ manager និង currency តែប៉ុណ្្នឹងទេហើយយើងគិតលុយគិតអីទៅយើងទៅផ្ទះបានហើយតើមកម៉ោង5មកគេមកចុច end តែម្ដង។ OK តែប៉ុណ្្នឹងទេណា។